កុំព្យូទ័រដែលអាចលេងហ្គេមបានសម្រាប់ឆ្នាំ2025គួរតែមានកម្លាំងប៉ុណ្ណាហើយនៅក្នុងវីដេអូនេះខ្ញុំនឹងបែងចែកចេញជា3ទី1សម្រាប់អ្នកដែលគាត់ពុំសូវមានថវិកាយើងអាចប្រើប្រាស់ត្រឹម monitor ដែលមាន resolution ត្រឹម Full HD ហើយ setting ល្មមទៅចំណែកឯកម្លាំងឬក៏ spec របស់វាយើងអាចប្រើប្រាស់នៅ CPU Ryzen 5 5600 ឬក៏ Intel Core i5 ចំនួនទី12អញ្ចឹងទៅហើយ RAM របស់វា 16GB DDR4 ចំណែកឯ storage អាចចាប់ពី 512GB ឡើងទៅ SSD ហើយ graphic card GTX 1660 Super ឬក៏ RTX 2060ឬក៏ AMD RX 6600អញ្ចឹងទៅចំណែកឯអ្នកដែលមានថវិកាមធ្យមយើងអាចប្រើប្រាស់នៅ monitor ដែលមាន resolution 18 high ឬក៏1440 medium high អញ្ចឹងទៅដែលមាន refresh rate 144Hz ហើយចំណែកឯកម្លាំងឬក៏ spec របស់ម៉ាស៊ីនយើងគួរតែប្រើប្រាស់នៅ CPU Ryzen 5 7600 ឬក៏ Intel Core i5 ចាប់ពីចំនួនទី13ឡើងអញ្ចឹងទៅហើយ RAM 16GB ឬក៏ 32GB DDR5 ចំណែកឯ storage វិញយើងគួរតែប្រើប្រាស់ Mate SSD ហើយ graphic card យើងប្រើប្រាស់នៅ RTX 4060 Ti ឬក៏4070ឬក៏ AMD RX 7700 XT អញ្ចឹងទៅចំណុចទី3សម្រាប់អ្នកដែលគាត់មានលុយគាត់អាចប្រើប្រាស់នៅ monitor ដែលមាន resolution ចាប់ពី 1440 ទៅ 4K ដែលមាន refresh rate 144Hz ឡើងហើយមាន G-Sync FreeSync ចំណែកឯកម្លាំងឬក៏ spec របស់វាយើងអាចប្រើប្រាស់បានចាប់ពី CPU AMD Ryzen 7 7800 H3D ឬក៏ Intel Core i7 ចំនួនទី14ហើយ RAM យើងអាចប្រើប្រាស់បានចាប់ពី32ទៅ64 DDR5 ចំណែកឯ storage របស់វា SSD យើងគួរតែប្រើចាប់ពី 1TB ទៅ 2TB ទៅចំនួនទី4ឡើង graphic card យើងអាចប្រើបានចាប់ពី RTX 4080 Super ឬក៏4090ឬក៏ AMD RX 7900 XTX ក្រៅពីចំណុចទាំង3ខាងលើនេះខ្ញុំនៅមានចំណុចបន្ថែមខ្លះៗសម្រាប់បងប្អូនទី1តើតើនឹង cooling គួរតែជ្រើសរើស cooling ណាឲ្យបានត្រឹមត្រូវដើម្បីរក្សាសីតុណ្ហភាពរបស់ CPU ចំណែកឯទី2គួរតែជ្រើសរើស case ណាដែលមានខ្យល់ចេញចូលគ្រប់គ្រាន់ហើយទី3យើងគួរតែមាន UPS សម្រាប់ទប់ភ្លើងដើម្បីជៀសវាងនៅពេលដាច់ភ្លើងកុំឲ្យម៉ាស៊ីនរបស់យើងមានបញ្ហា